អាចិត្តចូលឆ្នាំហើយហ្នឹង ចង់រកស្រីស្នេហ៍មួយ គ្រាន់បដើគ្នាដើរលេងរកក៏មិនបាន គឺទៅជីវិតនេះវាសែនរកអារ៉ាមែនតែហ្មង។ សុំពុកសុំម៉ែយកប្រពន្ធឲ្យបានមុនចូលឆ្នាំ គាត់មិនឲ្យយកទៀត។ ឥឡូវហ្នឹងគាត់ដេញឲ្យមកចាំចកាខាងក្រោយផ្ទះហើយណា ហើយចកាហ្នឹងវាចេះរត់ទៅណា វាចាំមើល ខ្ញុំដើរលេង ខ្ញុំរត់ចោលចកាហ្នឹងមួយថ្ងៃមួយ ចាំមើលចកាហ្នឹងវារត់ទៅណាវាអត់ ចាំមើល។ អូ សម្លាញ់យេ កំពុងធ្វើអីវ៉ៃ វាចូលលូលងោលងោម្នាក់ឯងហ្នឹង តិចថាលូចង់បានប្រពន្ធណា ណាណា អាម៉ាហើយ មកនេះមើលអាម៉ា ភាសាគ្នាទីមើលអាម៉ាហើយ យ៉ាហ៊ីហើយ អាម៉ាឯងចង់ភាសារឿងអីវ៉ៃ? តោះអាម៉ាទៅដើរលេងពីរនាក់ អាម៉ាទៅលេងចុងភូមិ ល្បីថាស្រីស្រីចុងភូមិស្អាតស្អាតហើយណាអាម៉ា បើឯងមិនទៅប្រយ័ត្នស្ដាយក្រោយវើយ។ ចំមែនទេអាម៉ា? អឺបើមានស្រីស្អាតស្អាតហើយ មិនព្រមប្រាប់គ្នាទាំងពីរដំបូងអាម៉ា តោះដើរលេង។ យ៉ាងម៉េចហើយអូន រឿងស្នេហាយើងទាំងពីរនាក់នោះ បើសិនជាអូនព្រមហើយ បងឲ្យពុកម៉ែបងមកចូលស្ដីដណ្ដឹងអូនតាមប្រពៃណីណាអូន ហើយអូនគិតយ៉ាងម៉េចដែរហ្នឹង? ចាបង រឿងយើងទាំងពីរនាក់ ពុកម៉ែគាត់បានដឹងអស់ហើយ ហើយគាត់ក៏អត់មានថាអីដែរ ឲ្យតែបងចូលស្ដីដណ្ដឹងអូនតាមប្រពៃណី គឺពួកគាត់សប្បាយចិត្តណាស់។ អូ មិនអីទេអូន បងនឹងប្រាប់ពុកម៉ែបងឲ្យចូលស្ដីដណ្ដឹងអូនក្នុងពេលឆាប់ឆាប់នេះ អូនកុំបារម្ភអី បងគឺជាបុរសម្នាក់ដែលស្មោះស្នេហ៍ជាងគេណាអូន។ ដឹងស្អីទេបង អូនអៀនសឹងអីហើយ? អូយ អាម៉ាអូយ គ្នាឈឺបេះដូងណាអាម៉ា ឥឡូវនេះគ្នាប្រហែលជាអំបិលហើយអាម៉ាអើយ គេយកបាត់ហើយអាម៉ា។ អូ មិនអីទេអាម៉ា ទុកឲ្យគ្នាទៅបដៅវាចេញម្ដងមើល។ យី ចុះអាហ្នឹងគឺជារវៃបានជាឈានមកដណ្ដើមស្រីស្នេហ៍ពីអាម៉ាអញលីសូតាប៉ាត់អញ្ចឹង? ណែអេ អាស្អីគេនេះហើយ នឹងអាណាគេ អាថ្លើមដុសមមីម៉េះ ហ៊ានមកលូកថ្លើមអាម៉ាអញទាំងវានៅរស់មិនទាន់ងាប់ នៅចងងោហ្នឹងហ៎? ទេ ខ្ញុំមិនបានលូកថ្លើមអ្នកណាទេ ខ្ញុំមកលេងអូនរំដួលខ្ញុំទេតើ។ ទេ អូនរំដួលអូនរំចង់ណាយើងមិនដឹងទេ តែសំខាន់ឯងលូកថ្លើមពួកម៉ារបស់យើង បើឯងចង់សុខ ឯងឆាប់ចេញពីទីហ្នឹងហើយ។ ជួយមើលវាធ្វើនិយាយ អានេះស្រាសមិនចង់ផឹក ចង់ផឹកស្រាថ្នាំទេ ស្រាសស្រាថ្នាំឲ្យយើងមិនដឹងទេ តែបើមានស្រាត្រាំបដូលពេជ្ររត់តែអេម តែបើឯងចង់សុខ ឯងឈប់មកតាក់ទងអូនរំដួល បើឯងហ៊ានតាក់ទងអូនរំដួលទៀត យើងនឹងមកលើកលែងឯងទេវើយ។ ហើយយ៉ា ស្រាសស្រាថ្នាំមិនចង់ផឹក ចង់ផឹកស្រាបដូលពេជ្រណា ចាំទទួល។ អូយ អូយ ចង្រៃយកឈឺ អូយ អាចង្រៃយកហ៊ានវាយយើងឈឺ អូយ អាម៉ាមកហើយ អាម៉ាមើលឯងមានត្រូវកន្លែងណាខ្លះអាម៉ា? វាមិនអីទេអាម៉ា ក្រៅពុះវានេះវាមិនស្លាប់ទេ ប៉ុន្តែលទ្ធផលដែលយើងចេះដឹងរឿងគេច្រើនពេកវាអញ្ចឹង បើបែកមុខបែកមាត់ វាខៀវភ្នែកតែប៉ុណ្្នឹងឯង រៀងឲ្យក្រោយ។